ង្កើតខ្ញុំហើយផ្ដិចឡើយមកប្រឡាយអខ្សែដូចនេះណារស់នៅក្បែរគ្នាចងកម្មចងពីធ្វើអ្វីប្រងប្រងខ្ញុំមិនគិតអង្គុយនាំគ្នាគិតរកអាវិធីណាដែលកំចាត់វានឹងគិតអីគិតនិយាយអត់ប្រយោជន៍ជឿរឿងធ្វើមើលតែឯងនឹងល្បីឈាមក្រហមខ្មៅប្រឡាក់អើយអញមិនឃើញអីខ្ញុំនឹកឃើញគំនិតមួយហើយស្អីខ្ញុំនឹកស្មានថាខួរក្បាលខ្ញុំឥឡូវវាអាប់ដេតដល់ម្លឹងសោះនរគេឯងដែរសង្កេតឃើញឡានវានៅមុខផ្ទះហ្នឹងអត់អើថៃអាឡានផសមួយអើវាដាក់បែកក្បាលមកខាងនេះឯងគិតមើលថាបើសិនជាមួយគ្រួសារវានោះបំណងថានឹងចេញទៅក្រៅស្រាប់តែជីកទៅឃើញកង់ឡានខ្លួនឯងធូរអារម្មណ៍វាមិនដែរហឹមស្រ័យចងប៉ុណ្្នឹងគណិតប៉ុណ្្នឹងចុះអាគាត់ធូស្ពេតថៃធូស្ពេតឯងមានឆ្ងល់ទេថាវាវាគិតមិនដែរពេលធិតឡានវាធូស្ពេតធូមកគេមិនគាត់ឡានធូស្ពេតវាសាប់ទៅមែនស្ពេតធម្មតាគឺលក្ខណៈស្ពេតរយ៉ាស់ខ្ទេចខ្ទីតែម្ដងអូខ្ញុំមិនដែរសុកសុកឡានស្ពេតរយ៉ាស់ខ្ទេចខ្ទីខ្ញុំនិយាយសុកសុកមិនគឺដៃយើងនេះដៃយើងដៃយើងទាំងគូនេះទាំងគូនេះយកដៃគូទៅដាក់ពីក្រុមកងឡាននេះហើយវាបើកមកកិនជ្រុចភុចដៃវាចូលដាក់ដឹកគូដែរដាក់ក្របបែកមកទៅអេដាក់ក្របបែកវាដូចជាលក្ខណៈថាប៉ុនប៉ងធ្វើឃ្លាតគេហើយវាអាចប៉ះពាល់ដល់គ្រួសារយើងមិនដែរធ្វើនេះគេហៅថាប្រមានឲ្យវារៀងគូឲ្យដាក់ខ្លួនឯងខ្ញុំអត់ដាក់ចូលដាក់ចាំមិនដាក់ខ្លួនឯងទៅអីករណោះហើយវិញក្មួយឯងមកកាន់តដាក់អាកាន់តដាក់ទៅយើងចាំបាច់ទៅជាប់ដានទៅអីអឯងមិនហ៊ានដេកតែចេញពីផ្ទះឥឡូវឯងវាស៊ីលើយើងនៅលើយើងវាដែរហ៊ានទៅនៅស្រែវិញឯងវាវាខ្ជិលមើលគោចង់ងាប់មិនមិនដែរខ្ញុំល្អឯងខ្ញុំល្អស្រាលខ្ញុំចង់ដាក់ក្របបែកតែមិនវិញឯងឯងទៅយកក្របបែកទៅពីណាដាក់ឯងចង់ជាប់ទុះទុះអូក្រិតមែនអាកំណត់នេះខែថាទៅទៅហៅក្រណឡាហៅក្រណអីហៅទៅខ្ញុំគឺវាស្រាលពេកអានេះខែថាខ្ញុំមកបំរុងខ្ញុំដាក់ក្របបែកដាក់មីនឬដុតឡានវាចោលមកគេហៅថាប្រមានឲ្យវារបៀបថាយើងចាំបានអត់ការពីយើងទៅវត្តឲ្យខកខានអត់បានទៅដោយសារវាមានបញ្ហាទីបញ្ហានោះហ៎ឥឡូវយើងធ្វើឲ្យវាខកខានដំណើរការងារទៅធ្វើការរួមទៅដាក់លេខអត់បានទៅវិញម្ដងឃើញឥឡូវឲ្យវាសងឲ្យវាទទួលទរនកម្មប៉ុណ្្នឹងសិនក៏បានដែរឲ្យវាទទួលនៅកសលផលបុណ្យអំពើបាបដែលវាធ្វើមកលើគ្រួសារយើងណោះអាក្រាន់អាក្រាន់អាក្រាន់ណាក្រាន់ណាពូនឹងមីងមានដំណឹងល្អមានការងារធ្វើពីមីងប្រកាសីសំណាប់ចិត្តមីងអត់ទេចំដឹងហើយមីងមានដំណឹងល្អឥឡូវឲ្យស្ដាប់ប្រសាសន៍ដ៏ថ្លៃថ្លារបស់បងឯងមីងមីងអាមីងខ្ញុំថោចចង់ឯងក្មេងក្មេងបាទទេតាមឋានៈចង់ប្របួលខ្ញុំទៅវត្តណាមែនគ្មានរឿងអីធំដុំទេតែរកដៃគោ៣បងក្របមកយកអាធំធំមកចាក់ធ្លុះយកទៅដាក់ក្រោមអាឡានផ្ទះអើនិយាយមកកាត់កាត់នេះវាយល់ដែរអីមនុស្សវាល្ងងខ្លាំងណាស់គាត់នឹងវាយល់ហើយស្រាប់អញគ្រួសារទី1ណា
គ្រួសារអាគ្រឿងតាក្រូចហ្នឹងតាក្រូចអាក្រូចទេប្រងវាដល់ពេលវេលាដែលវាត្រូវទទួលកម្មផលរបស់វាហើយដែលវាសាងលើគ្រួសារពូមីងហ្នឹងខែប្រជុំខែផងបងអាកម្មផលរបស់វាគឺជាអ្វីមិនមែនទេវតាជាអ្នកកំណត់មិនមែនជុំព្រះជាអ្នកកំណត់គឺមីងឯងជាអ្នកកំណត់ឲ្យវាទទួលកម្មពៀកនៅវិនិស្សកម្មដល់កំពូលមួយកំពូលនោះវាគ្រាន់តែជាមេរៀនគឺវាដល់ពេលដែលត្រូវទទួលវិនិស្សកម្មហើយវិនិស្សកម្មត្រឹមតែឃ្លីកង់ក្រឡាប់ឡានទាំងពូតែប៉ុណ្ណោះគឺថានេះគុំខលមិនខាអត់មានទេណាម៉េចលឺឲ្យនៅសំណប់ចិត្តអូយតើការងារប៉ុណ្ណឹងធ្វើបានឬមិនបានគាត់ធ្វើបនធូរទៀនគាត់មិនអីទេវាមិនដែរសុកសុកក៏គុំឡានទៅធ្វើតិចតិចទេអញ្ចឹងអ្នកធ្វើបនប៉ុណ្ណាក៏ដោយកង់ឡានគ្រាន់តែចុងដៃគោមិនមានអីចម្លែកឥឡូវការងារបោះឲ្យតែប៉ុណ្ណេះបានណានេះក្រាន់ទី1គឺឈ្មោះក្រាន់ណាវាមិនចង់ធ្វើអាហ្នឹងគាត់ទៅយកដៃគោណាដៃគោណាដែលល្មមមកមុតផ្ទុះកង់ឡានអូយវាចេះសារ៉េដាក់ទ្របមិចក្រំកង់ឡានមិនទាំងមុតទាំងក្រោយអត់ទេអត់ខ្ញុំអត់ធ្វើទេបើមិនធ្វើទេទៅវិញប្រវត្តិទៅអើយហើយកុំតបថាជាប្រមលិខិតឈប់ឯងខែភ្ជុំខែអីផងឲ្យខ្ញុំធ្វើបន្តធ្វើទៀតខ្លះមើលណាមិនធ្វើបន្តអីនិយាយរួមកំណត់ទាំងអស់នេះមិនមែនចេញពីកំណត់មីងឯងផ្ទាល់ទេគឺផ្លូវក្នុងគេយល់ប្រាក់គេប្រាប់អត់ពេលតែទទួលខុសហើយណងឯងធ្វើបន្តចាំមើលកាលណាវាចូលឡានទាំងអស់គ្នាទៅវត្តទៅវាហើយយើងដាក់ទៅវាក្លាប់ឡានងាប់ទាំងអស់គ្នាទៅដូចជាយើងធ្វើបន់ឲ្យពួកវាងាប់រួមគ្នាហើយមើលបើពូនឹងមិនងាប់រួមគ្នាឥឡូវសួរឯងបានន័យថាគ្រួសារងាប់រួមគ្នាឥឡូវសួរឯងណាប្រហែលនេះប្រហែលយើត្រង់2ប៉ុណ្ណេះប្រហែល3ប៉ុណ្ណេះប្រហែល4អើអឯងក៏មិនឡប់អញក៏មិនឡប់មិនស្គួតទេយើងដឹងថាការងារបន់ឬក៏បាបណងឯងអានេះគេហៅថាម៉េចអានេះធ្វើម៉េចនៅវាអត់មានពាក់ព័ន្ធអានេះអានេះឡាម៉េចអស្ពះចេះគ្រប់គ្រប់អាចដល់ពេលបើទៅទទួលផលហើយណាទៅវាមានពាក់ព័ន្ធមួយពាក់មួយឲ្យវាដឹងថាវាមិនយើងមិនស្គួតទេពូចេះពីមុនមកពូធ្វើអីក៏ខ្ញុំឲ្យខ្ញុំធ្វើអីក៏ខ្ញុំមិនថាបើប្រកែកក៏ខ្ញុំនៅតែធ្វើឲ្យពូដែរតែឥឡូវនេះវាខែបន់ខែទៀនផងបើថាធ្លាក់នរោធ្លាក់តែឯងទៅកុំអស់ខ្ញុំទៅធ្លាក់ជាមួយមានអីធ្លាក់នរោគាត់ថាប៉ុណ្ណាមានអីធ្លាក់ធ្លាក់រួយគេនរោអញធ្វើតាសិតតែមានការបញ្យល់សោះប្រាប់ផងខ្ញុំមករឿងនោះគឺខ្ញុំអត់ធ្វើអត់ធ្វើទេអាប់មិនធ្វើទេវិញប្រវាយទៅអរេអញចង់តែណាឯងមកតាឡាឯងកុំទៅត្រូវធ្វើឯងបើឯងមិនធ្វើទេឯងអស់ល្អមើលអញហើយចង់តែណាទៅទៅក៏អក្រក់មិនពូគាត់ឯងសុកចេះរើសអ្នកដតីមែនវាមិនវាហ៊ូហែពេកអូវាថាឯងអក្រក់អញមិនមែនអក្រក់នេះវាជាបញ្ជារបស់ស្នាក់ក្រមថាក្រមថាយំរាជគេឲ្យយើងផានការមកយើងថាឯងចូលរូបគាត់មិនណាហ្នឹងគឺត្រូវទទួលទរនកម្មហ្នឹងហើយអត់ឯងយកធ្វើបើមិនធ្វើទេវាទៅទៅឯងងាប់ទៅឯងកុំថាអញមិនសង្គ្រោះឯងណាថាអើយពូឯងមិនមែនពូអញទេបើឯងកំណត់ឯងថោកទៀតឯងកាច់ខ្វាក់ទេវាចូលខ្សែខាងហ្នឹងឯងខ្ញុំប្រាប់ឯងមិនជឿថាកុំឲ្យពុតសាឡៅកុំបដៅស្រីខ້ອຍអត់ជឿខ្ញុំទេឃើញទេវាធំឆ្អឹងឯងពូឯងគេហៅថាក្រពើវងវិញបឹងគេដាក់អាចូលក្រោមខាងហ្នឹងគេបើគេកិនគេបើកទៅគេគ្រោះថ្នាក់គេមិនទៅអាអានេះកម្មផលទៅទទួលតែពូឯងចូលទៅដាក់ខ្លួនឯងហ្នឹងមិនដាក់ទេអញ្ចឹងហើយបានខ្ញុំតែងតែខ្លាចបានឯងឃើញទេលទ្ធផលបានមកជួយវាស្ដាប់នេះហើយដែលគេហៅថាសង់ផ្ទះມັນតម្រូវអ្នកនៅអាហ្នឹងហើយវាសង់មុខហើយឥឡូវឥឡូវឯងគួយស្ដាប់បងសិនឥឡូវឯងកែកំអាតមាត់ពូណាឥឡូវមើលមើលមកឯងមើលមកឯងមើលមកឯងមកណាហ្នឹងហើយអាគេហៅថាមេឃមិនទាន់ភ្លៀងលៀងពូឥឡូវខ្ញុំអើខ្ញុំនិយាយមើលវាសិនហ្នឹងហើយឥឡូវមើលមកឯងឯងអង្គុយប៉ែផ្នែកអង្គុយប៉ែផ្នែកលើកលើកអីស្រួលដាក់ដល់ជើងទៅគេថាចេះមកពេលរៀនមានមកពេលរកដាក់ជើងទៅជើងទៅគ្នាខំរត់ទៅមានឃើញឯងឯងអត់មានខំជួយធ្វើដាក់ដៃដៃស្មោះត្រង់ទៀតណាងើបខ្លួនឲ្យត្រង់វាគ្មានបលឹងក្នុងខ្លួនទេមួយ
សម្លាប់តាមបົດបញ្ជីអាយុនិយាយទៅយាយវាហួសចិត្តវាមួយវាធ្វើវាធ្វើវាធ្វើអីមិនខ្ញុំចាំខ្ញុំនិយាយតាមតែឥឡូវអាយធ្វើតាមមិនបានអត់វាសើចឌឺវាគាត់និយាយមិនបានអត់ពូកុំកុំចាំងពីពូឥឡូវអាយសង្គ្រោះចិត្តឥឡូវអាយអត់ចិត្តអាយអត់មូលទេអានេះភ័យខ្លាចឥឡូវធ្វើតាមអីគាត់ខ្ញុំមូលហើយខ្ញុំមូលហើយវាសើចឌឺឯងតើតើតើឥឡូវធ្វើតាមធ្វើតាមបាត់ព្រៃរត់ខាងមួយសម្លាប់តាមបົດបញ្ជាយល់មើលសម្លាប់តាមបົດបញ្ជាស្លាប់ទៅគ្មានគ្រាវិលវិញយុំរាជខ្ញុំឯងចោលមកខ្លួនឯងចោលខ្ញុំគឺជាយុំរាជដាក់ទោសពួកអាក្រក់ក្រក់កុំឯងអត់ចេះនឹងខំលូកអើយថែមបន្តិចទៅខ្ញុំជាយុំរាជខ្ញុំជាយុំរាជទៀតឯងនិយាយឯងនិយាយឲ្យមានភាពជឿជាក់មើលឯងទៅខ្ញុំកាវាឌឺខ្ញុំជាយុំរាជវាឌឺឯងយុំរាជខ្ញុំជាយុំរាជខ្ញុំជាយុំរាជខ្ញុំជាបីសាច់ដេកគោលបីសាច់ដេកគោលខ្ញុំជាបីសាច់ដេកគោលខ្ញុំអត់ទៅអើហើយបើឲ្យខំប្រជុំសាឡាប៉ុណ្្នឹងឯងហើយចាំមិញឥឡូវខ្ញុំដេញខ្ញុំទៅស្រុកទៅឥឡូវសុំលើកបើកលុយសិនមកអាចគ្មានឥឡូវឯងធ្វើហើយបើកលុយហើយអត់ទេចុះធ្វើហើយមកបើកលុយឯងទៅចុះពូតាគេមិនចាំបើកលុយឯងទេឯងក៏មកកោអញចុងខែឯងធ្វើទៅឯងធ្វើហើយឯងមកបើកលុយចុះឥឡូវឯងដល់គាត់ដាក់ចោលហើយដាក់ចោលហើយទៅទៀតចុះឯងបើកលុយឯងមកបើកលុយឯងទៀតទៅសម្លាំងហើយបានឲ្យមកខែ30000នោះវាសម្លាំងពេកហើយឯងដាក់ដីគោលហើយទៅចុះឯងបើកលុយឯងទៅខ្ញុំធ្វើហើយតែមិនបើកលុយឲ្យខ្ញុំតិចថាចូលចាស់ខ្ញុំមួយពួកឯងមើលនេះថាអូខ្ញុំទៅលេងទៀតអាក្មួយអូឯងមានទៀតនៅដែរបើឯងមានទៀតនៅឯងមិនដឹងអីតែម៉ែឲ្យខ្ញុំមានដែរតើចុះឯងមិនដឹងអីទៅអីម៉ែអមនឹងមកក្រេបជញ្ជក់យកចំណេះដឹងមានដឹងចឹងណាអាឥឡូវក្រេបជញ្ជក់ទៅនឹងឲ្យចំណេះដឹងទេបាទកំភ្លេចខ្ញុំគឺយុំរីខ្ញុំគឺសាច់គោខ្ញុំជឿបិសាច់ដៃគោចាំតាបាក់លុយឲ្យទៅមិនភ័យទេទៅហើយវាឌឺយើងហ្នឹងស្រួលវាអត់ធ្វើអីទៅមើលវាវាវាទទួលចំណេះពីយើងនឹងវាអស់ណាបើវាធ្វើចឹងគេឃើញទៅវានៅខាងយើងទេខុសត្រូវអីឈប់ខ្ញុំនិយាយសិននិយាយឃើញទៅខុសត្រូវអីវានៅខាងយើងទេទោះបីយ៉ាងណាវាឈាមយើងឃើញហីយើងប្រើវាម្ដងវាប្រកែកប្រកែកតែវាទៅធ្វើរហូតឃើញហីអេប៉ែម៉ែប៉ែម៉ែប៉ែប៉ែប៉ែធ្វើអីប៉ែប៉ែប៉ែដល់មកប៉ែដល់មកប៉ែធ្វើអីចូលមកខ្លួនឯងចូលមកខ្លួនឯងចូលប៉ុណ្ណឹងមកឲ្យរកកប់ភ្នែកចូលហើយនិយាយនិយាយខ្ញុំគឺយើងមរាជខ្ញុំជាយើងមរាជខ្ញុំជាយើងមរាជខ្ញុំជាយើងមរាជខ្ញុំគឺជាមេអាបិស័យដេកូលខ្ញុំគឺជាមេមេវាមិញមេវាមិញហ្នឹងខ្ញុំគឺជាមេវាមិញហ្នឹងអាបិស័យដេកូលហ្នឹងខ្ញុំជិតរកកំណត់ឃើញខ្ញុំជាអ្នករកកំណត់ឃើញខ្ញុំអស្ចារ្យខ្ញុំអស្ចារ្យខ្ញុំនឹងមរណភាពខ្ញុំនឹងមរណៈហ៎ខ្ញុំនឹងមរណភាពខ្ញុំនឹងស្លាប់ដែរអញងប់យូរអញពេនវិញណាអញពេនវិញណែអញឈួតអញពេនវិញពូនេះសាច់ឈួតតែឈួតជាមួយទេខ្ញុំចង់សាក់ចិត្តឯងលេងតោះអើយសប្បាយនឹងភាពជោគជ័យអញពុជត្រឹមពុជវាមិនខ្ទុះធម្មតាទេវាខ្ទុះបងប៉ៅចាក់ខ្ទៀតកង់នឹងលើនឹងខាត់មែនទេមកមើលអាយ៉ៃទៅមុខពុជអាយ៉ៃមកក្រោយពុជអាយ៉ៃក្រោយមិនទៅទេហាទៅមុខបាត់ជាប់ចុះឯងយកដាក់ក្រោយមួយវាដាក់ណាបើមកក្រោយចាស់វាចឹងបើមកក្រោយជូនការវាអាយ៉ៃបត់ក្បាលហ្នឹងអឺយើងយកតែទៅមុខឲ្យវាងប់ងប់មុខទៅញោមអានេះអានេះយើងមិនមែនហៅថាចង់ព្យានេះវាណាប៉ុន្តែបើមានឱកាសល្អអាចបើកបានទៅផ្ដាច់អាខ្សែហ្វ្រាំងឡានវាទៅងប់ណាណៃមិនមែនហៅព្យានេះទេអានេះហៅថាបាបវាមកដល់កម្មវាមកដល់កម្មវាពើរបៀបសាំងមកគ្រួសារយើងវាត្រូវទទួលទៅពើហ្នឹងវាសាំងក្រក់មកលើគ្រួសារយើងស្អីខ្លះអានេះទុនកម្មព្រំលិខិតសម្រាប់គ្រួសារវាទៅអាយចាំអត់ថាវាសាំងអាក្រក់មកលើគ្រួសារយើងស្អីខ្លះអូយើងក៏បានព្រះជួយនឹងទៅវត្តឯអមទៅវត្តហ៎លោកពុកទៅវ
ត់ហើយអត់ទេថ្ងៃនឹងខានមួយថ្ងៃលោកពុកតាអញខានលឺពាក្យពុកយូរហើយសួស្តីអ្នកទាំងអស់គ្នាហើយចាំជួបបងខ្ញុំផងខ្ញុំខានមួយថ្ងៃខ្ញុំជួបពុកទៅឯងចាឡានកន្លងខាងនោះអាខាងនោះអើនេះអញនឹងខ្ជិលជីអំឡើងឡានគ្រប់ទៅអំជីឡានជាក់ស្រួលឡាជូនលុយជូនអីគាត់សិនចាអ្នកបងហើយអាជីឡានទៅម្ដងម្ដងគឺមើលមុខពេកអើយពួកឯងជិះម៉ូតូក៏លោវាគ្រោះថ្នាក់ជិះម៉ូតូគ្រោះថ្នាក់ណាស់អូនអីគេគេគេអំឯងចង់ជិះម៉ូតូទៅបែបអំអើយគ្រោះថ្នាក់ណាស់អូយអំមេអំឯងសាច់ឈឺមកឯងទាំងជិះម៉ូតូអីអញជឿរឿងសេលហ្វីហ្មងអំឯងជិះម៉ូតូដូចប្របមកកូនឯងចឹងជិះឡានទៅមែនហ្នឹងណាអញទៅដល់វត្តចុះវិឡានភ្លឹបជិះផ្សេងអាជាជីជាជីនោះមកអូសើហ្វីសើហ្វីកត់អញរត់ទៅស៊ីបាយប្រាំវត្តផងទៅចូលឡានទៅជូនគ្មានងងអស់ដូចឯងទេបងខ្ញុំជូនគាត់សិនជូនមកគេមិនទទួលម្ដងអស់យើងឲ្យទៅអរគុណណាបងអើយសុខសប្បាយតាមផ្លូវណាអ៊ំណាកុំឲ្យមានគ្រោះថ្នាក់អីអសោះប៉ុន្តែអញអត់ជិះឡានទេអូជិះឡានទៅអស់ជិះឡានទៅអស់ហើយខ្ញុំជិះទៅវិញអញចង់មើលទេសភាពឥឡូវចាអ៊ំអ្ហ្មងគាត់មិនបាច់ថាបើអាចបើខ្ជិលជិះអត់ឯងគាត់ជិះចេញផុតតែ1ម៉ែត្រពីផ្ទះឲ្យចូលវិញក៏បានណាជិះយកអស់ទៅកុំឲ្យក្តៅអញជិះទេអុយមិនមកដល់ជិះឡានបើកូនជូនទៅឯងឲ្យវ៉ាន់សំពីញំពងនេះអាចជិះទៅគេមើលមុខណាស់ឲ្យថៃគាត់គេមើលហ្នឹងបោះណប់ដួលអីអាចដល់វត្តឡាឯវត្តនឹងពីចម្ពោះនេះខ្ញុំចង់ឲ្យប្របាសឲ្យវាដល់ពេលឡើងពហិឡើងសាលាឆាន់បានប៉ណ្ណាជួយកាន់ខ្ញុំជួប៉ដែខ្ញុំទៅនេះដែរឲ្យប៉ដែខ្ញុំទៅទៅទៅអើអាកូនសោះលោកមកកណោអើយក្តៅងាប់ហើយចាំមើលទៅប៉អមអើយអូនគ្រូស្នាក់ពុកណាកុំឲ្យយកបលជិះម៉ូតូគ្មានសុវត្ថិភាពទេឲ្យគាត់ជិះអត់ជិះនេះអមួកអត់មិនអត់ឯងអត់ជិះចំណាស់គាត់អត់ឯងបខំគាត់ទៅអូនទៅទៅវត្តណាវិញអូយអមពាក់មួកអីទៅវត្តឃើញវត្តចុកហើយពាក់មួកពាក់អីខូចសក់អស់ហើយអូចាំអមឯងអមឯងអត់ពាក់មួកផងអមឯងគ្រូខ្លួនណាអមខ្លួនណាហើយអញក៏ខ្នះខ្នែងម្លេះថ្ងៃហ្នឹងអាឯងមិនហ្នឹងមកខែបនខែទៀនអូមើខ្ញុំជិះឲ្យជួយប្រាប់អឯងទៅខ្ញុំជិះចាំខែបនទៅតន់ទល់ផងខែមិនតន់រដូវអូនៅឲ្យអញអញអមណាបើថាមកកើតអញដាក់ពួកអីអមពាក់មួកទៅអមអីខ្ញុំបារម្ភពីសុខភាពអមណាអូយឲ្យខ្ញុំអឯងជិះចឹងខុសច្បាប់ចរាចរណ៍មើលដាក់កន្ត្រកនេះជិះទៅមុខទៅមកអញអាហ្នឹងដូចតប៉ែឲ្យអញដែរបងអញមើលអាស្រាក់នឹងព្រាក់បនណោះឡើយជុំជុំយ៉ាប់មកអើគាត់គួយខ້ອຍមានខ្សែសវត្តណាអាសាងាកមើលក្រោយគាត់ផងកុំសើមើលមុខមើលតែក្រោយបានហើយមកគាត់ផងអត់អីគាត់អីហូខ្ញុំអត់មានមួកអញ្ចឹងចាំមើលប៉លីសចាប់ហើយអមឯងអូបងបារម្ភគាត់ណាអូនជន់ឯងអត់ជិះឡានដើរលេងគេហ្នឹងបាទអត់ជិះឡានទៅណាដើរលេងទៅណាថ្ងៃនេះបងចេញទៅឥឡូវរកគួយទឹកផ្លែសិនមិនអូទៅឥឡូវហ៎អត់អីណាឥឡូវមែនបើទៅឥឡូវបងគួយចាំយេអូទៅឯងឯងនៅក្នុងដាំបាយខ្ញុំចង់ចេញទៅក្រៅផ្លែមិនទៅណាទេទៅពេញកាទៅសាប់ហ្នឹងអញ្ចឹងអញ្ចឹងអូយទៅទៅបែរទៅប្រពន្ធណាដើរទៅមានស្រីហើយមានស្រីអត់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 មានស្រីស្រីមានស្រីអត់ដែរទៅដែរទៅអូយប្តីខ្ញុំហ្នឹងនិយាយទៅបងខ្ញុំដឹងចិត្តគាត់ហើយគាត់មានស្រឡាញ់អ្នកណាក្រៅពីខ្ញុំទេអីបងអើយបញ្ញាមកវិញបងអីធ្វើចុះដូចពេកចាំចាំតាឡានដឹកសាក់សពចាំតាយកឡានដឹកសាក់សពទៅហាអាទៅឯងបងលេចយកទូរស័ព្ទទៀតអញអើយចេញទៅសោះអញប្រើសិនទៅអត់អីទេបងខ្ញុំចាំសិស្សបងប្រទេមែនទេមែនចឹងអត់ទៅក្រៅទេអ្ហ៎ចំថ្ងៃហ្នឹងវិធីវាស្គុតអីវាពួកហ្នឹងឡប់មែនអាត្រូវទៅងាប់ឯហ្នឹងហ៎ឲ្យមិនទៅតែគ្នាតិចមែនអ្ហ៎វាវាចំណាស់វាអត់ជីទេវាគាត់តែមកដល់អង្គុយលើហ្នឹងវាទៅវិញចុះបើយើងដាក់ទេយកដាក់ក្រៃគូបទៅបងបើវាក៏បើអង្គុយសាក់មិនគូបវាឲ្យឯងបើកឡានគេកើអីគេជាប់សោជាប់ប្លុកឯនោះអាណាតែភ្លើដូចឯងទុកសៅក្នុងឡាននោះមានតែត្រឡប់ឯងឯងមុនភ្លើទុកសៅក្នុងឡាន
អាចរបស់ឡានវាចាំអង្គុយមើលវាមិនដែរថាទឹកដាក់លើថ្មតក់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 កងខងថ្មឯងយើងដាក់អញ្ចឹងយូរយូររឿងអីមិនសឹកដៃគូលវាមិនជីកកណៃគូវាដូចពាក្យចាស់ពោលថាធ្វើឆ្កែរឿងអីដើមប៉ាអាចចាំមើលពេលវាបើកទៅភុចបឹងអូយអាណត្តាគ្រូសាស្ត្រវាអត់ដើរទៅណាទេពួកនោះវិញវាគង់ដើរវាចាំងាប់ព្រមគ្នាគឺទៅយើងដូចជាជួយធ្វើបន់ឲ្យពួកនឹងបានស្លាប់ជាមួយគ្នានឹងកើតជាមួយគ្នានោះណាដូចជាយើងធ្វើបន់ជួយពួកនឹងចាក់ណាបង្ការវាទៅឯងឆ្ងល់អូយឯងចេញមកពេលណាក៏ឃើញវាចេញហ្នឹងវាអត់ចេញមកវាហេលហននេះលហនយើងធ្វើអីសន្សំសន្សំក៏មិនមកអូយទៅណានឹងបងក្រាំផ្លិតបងសុខសប្បាយតាមផ្លូវបងណ៎ណ៎អាយ៉ាឡានឲ្យបងផងឯងបងឯងបងណ៎ឲ្យប្រពន្ធទៅផងបងអីគេប្រពន្ធមកទៀតតែចាំទៅទិញឯងអូនតែឲ្យគេកាស់ឲ្យណាកាទូសាប់ណាបងអញ្ចឹងមានណាមានឯងមិនបាច់ទៅទេមកអើគាត់ទៅទិញទុកទៅចៃអើយអត់អីទេទិញទុកឲ្យក្រោយទៅអើគាត់ទិញទុកទៅមិនទៅបងមិនបាច់ទៅអញ្ចឹងឯងធ្វើចឹងដូចខាតលាក់ណាមកមិនទៅពូអត់ត្រូវគ្របមកខំមកយ៉ាយឡានឯងលើយកងវាចេញមកទៀតឯងរុញធ្វើស្អីគេជក់គេនេះជក់ហើយគេមានដាក់អិនណាស់ឈួតអីតោះគេដាក់អិនមិនយើងរុញឲ្យឆ្លុះធ្វើអីគ្រូសានឹងមិនអញដេកបាត់អត់លក់ហ្មងអើយើងអង្គុយយូរៗកងវាមកឯងវាមិនដែរថាវាមិនចូលចុះលះហូតឯងហៅបាយឯងហៅបាយនេះយូរណាមកពីវត្តវិញឯងប៉ាអ៊ំណាព្រីមកភ្លើអាថាមកលើមើលអ៊ំឯងមកបន្ទោសខ្ញុំអាប្រកាច់មកពីអាជិះម៉ូតូតាំងពីព្រឹកដល់ម៉ោង1ម៉ោង2រវល់អត់ឃើញអាទូខ្ញុំអញអាចាអត់មានបានទៅដល់វត្តឯងតែមើលប្រាប់ខ្ញុំគិតថាវត្តនោះឲ្យខ្ញុំជីចង់ទៅវត្តឯងមកជីបកាច់មកពីភ្លើអត់ស្គាល់វត្តផងហើយគាត់គិតថាទៅមុខឯងបន្ទោសខ្ញុំស្គាល់វត្តឯងឲ្យមានប្រាប់គាត់ច្បាស់លាស់អត់ថាទៅវត្តណាខណៈអញទៀងមើល500គីឡូឲ្យគាត់មកជី500គីឡូហ្មងហើយឥឡូវពួកឯងគាត់ទៅវត្តណាហ្នឹងហើយខ្ញុំឡើងទៅវត្តណាដែរហ្នឹងខ្ញុំទៅពួកឯងមើលក៏មុខវត្តឲ្យគាត់ដុបអើឯងទៅមិនខ្ញុំឆ្លើយហ្នឹងអាវត្តឃើញអាវត្តធ្លាប់ចូលចង់រកអាវត្តធ្លាប់ចូលទៅអត់ឃើញជីវិតអាស្គាល់វត្តតែវត្តមានឈ្មោះនោះគាត់មិនមែនថាវត្តមានតែដីមានអីមានដូចនេះណាវាអីនោះអត់ស្គាល់អញមិនថាភឿភឿណាអញទៅចូលឲ្យទៅវត្តធ្វើនេះទៅចូលវាំងចាប់វត្តឥឡូវក៏ចូលវត្តឥឡូវគាត់គិតថាខ្ញុំថាវត្តណាអ៊ំហ្នឹងនោះវត្តអាមុខនោះអាមុខខ្ញុំចេះទៅមកទៅចូលវាំងឥឡូវគិតលុយអស់ហ្នឹងឈាមហ្នឹងចូលវាំងនេះពួកអញអត់ដែរស្គាល់វត្តនៅពេញទេអីហ្នឹងហើយអញស្គាល់ហើយអាវត្តដែលធ្លាប់ទៅស្គាល់អាវត្តអត់ធ្លាប់ទៅអញយល់ដឹងចាំមិនថាអាវត្តធ្លាប់ទៅទៅទៅអីមិនទៅអាវត្តទៅអាវត្តមកដល់ឃើញទៀតពួកអញអត់ស្គាល់វត្តនៅពេញទេខ្ញុំស្គាល់ក៏គុកតាមនឹងគាត់វត្តឈ្មោះអីគាត់ថាវត្តនោះវត្តនោះអញ្ចឹងឲ្យខ្ញុំវាទៅមកពីនេះដែរខ្ញុំយកវត្តវាអត់អាចទេវត្តគុកជីកវត្តមិនឃើញហ្មងវត្តគុកអញ្ចឹងបើឲ្យឯងចង់ចូលវត្តហ្នឹងគាត់ឲ្យឯងចង់
ាត់ដុតឲ្យឯងចូលវត្តហ្នឹងឯងចង់ទៅវត្តនោះធ្វើម៉េចខ្ញុំវត្តណាចូលអញរវល់ខ្លួនមកសាក់ហ្នឹងអើយអត់ដល់ប្រកែកនេះអីអូនអូនបាទអត់អីឯងស្អីឥឡូវឲ្យជូនឡានទៅទៅផ្លែទៅសិង្ហាណៃហ្នឹងអញខំត្រៀមហ្នឹងណាអញខ្ញុំទូសັບទុកថតឲ្យមើលឲ្យមកចឹងទៅណាទៀតបើថ្ងៃស្មានហ្នឹងទៅឲ្យទៅដល់គាត់ខ្ញុំវាអស់សាំងច្រើនទៅឡើងទៅអស់ម៉ានបាទទៅវត្តមិនគួរជិះដៃលេងទៅបាយទៅនៅបាទមកអ៊ុំបាបឲ្យលុយថ្លៃដុបខ្ញុំយកកបោកមកទេអ៊ុំចិត្តគាត់ដែរតើឥឡូវចាអ៊ុំខ្ញុំឯងយកឡានដឹកបន្តដុបទៅវិញទៅអ្នកគ្នាទីមើលមកទីមើលទុកអត់ទុកអញទុកផឹកវិញអត់ទីមើលខ្ញុំមិនទីខំទេតែវាអត់ស្ងជ្រើខ្ញុំមកដាច់បាយដែរហើយអីវិញទៅហើយអញទន់ទាញជំងឺចិត្តផងឯងអ៊ុំមើលខ្លួនឯងទៅវត្តណាគាត់ទៀននោះនោះអត់ដាច់ខ្លួនណាអញដាច់ខ្លួនណាវិជិះអ៊ុំខ្ញុំលាហើយសួរពុកឯងទៅវត្តណាច្បាស់អ៊ុំឯងទៅវត្តណាពុកមកទៅដុបពុកមកទៅដុបចេញឲ្យលឿនទៅគាត់ប្រញាប់ចេញឡានបាទខ្ញុំទៅហើយហើយចៅឯងទៅណាអត់តែខែវពីអ្នកអូនទីបាញ់ញ៉ាប់ញ៉ាល់ខ្លួនណាទៅបើកបងយ៉ាត់ប្រយ៉ែងទៅអត់ទៀតទៅកន្លែងទៅមកបងរោវត្តមិនឃើញមកអេពីរនាក់ពីរនាក់បងប្អូនទៅក្រៅមែនកូនចាទៅណាណឹងហើយក្បាលចូលក្នុងកូនឯងចាំមើលកូនចេញឡើយផុតសិនទៅមកចូលកូនទៅញ៉ាប់ចូលធ្វើអីទៅទាំងអស់គ្នាហ្មងទៅស្រួលអ៊ំម៉ែជីឡានមើលចៅទៅអ៊ំតាញ៉ាំអីអញចាំឈឺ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 តាតាតាចៃអ៊ំកុំមកបាទអីអីខ្ញុំមើលពីថ្ងៃមកឃើញឯគោលណានេះនេះអូយឯគោលឯទៀតណាអូយយកទៅហ្នឹងមកបាយតែគោស្អីទៅនៅហងហ្នឹងដៃគោប៉ុណ្ណេះគោហើយអត់មាននាំគ្នាមើលចឹងអីក៏បាត់ថយជីវិតម្លេះងាប់បាយចាំបាយកង់បាយអីទៅជិះទៅមិនទៅមែនចៃដន់នេះអន្តិតអត់មានបណ្ណាធ្វើអីនៅក្បែរស្ទៀតទេដៃគោមានតែយកមកដាក់ហ្មងមានអ្នកប៉ុនប៉ងបងឡៃចុះអូមានឡៅចេះយើងចាប់ដៃគោនេះឲ្យប៉ូលីសធ្វើអីគេចៃអ่ะអើធ្វើអត្តឃាតអូយអត់ទៀតទៀតអាយកុំនិយាយវិញហ៎នេះនេះអត់អត់អត់ស្រួលទេទីគោលមានអ្នកយកមកដាក់ឲ្យមិនមកដាក់ឲ្យវាមិនសុកសុកតែគោលហោះមិនហ្នឹងបោកទៅអូយគ្រោះថ្នាក់ណាមុខទាំងក្រោយហ្នឹងគឺងាប់ហិចអរគុណណាលបងមិញបានឃើញតន់កុំអីយកយកមកពីចង្អាយមកយកបលីមកមកធ្វើឲ្យគោលខ្ញុំមិនឃើញមានអូនឡើងឡានខ្ញុំក៏លេចទៅឃើញដែរតាខ្ញុំស្រែកឡើងផ្លាត់មកថាកុំកុំកុំអត់លើខ្ញុំស្រែកខ្ញុំរកប្រាប់ឲ្យពូប្រាប់មុនបានបន្តិចទៅពូយកខ្ញុំឃើញមិញចាខ្ញុំឃើញដែរតាខ្ញុំរកប្រាប់ឲ្យពូមកយកមុខបានមុនចាំមិនមែនចិត្តដឹងហើយតាំងពីគាត់ចាក់ខំឲ្យយើងជូនទៅឡានឡានខ្ញុំណាឡានខ្ញុំមានកាមេរ៉ាអើឆែកមើលកូនតាគេដើរជុំវិញឡានអើយទៅអាឆែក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 មើលកូនឆែកមើលមើលមើលអីរកឡានឲ្យវាទំនើបមានកាមេរ៉ាឡានគាត់ទំនើបចូលទៅចែកកន្លែងមានក្នុងឡានមិនដែលមើលគឺដល់ក្រៅទេមានមិនដែរចឹងមកវាឃើញក្នុងឡានមិនដែលឃើញដល់ក្រៅទេខ្ញុំភ័យអីយើងធ្វើយកខ្លួនអូយបាទនោះអូមិនមិននោះឥឡូវនេះបងអាចមើលខ្លួនឯងនេះមកមើលគេមើលគេមើលគេវ៉ាន់ថតនេះមានកាមេរ៉ាជុំវិញណាមកក្បែរឡានហ្នឹងគឺមានថតហើយចុះហើយចុះពីណាឥឡូវពីណាគេយកដាក់ពីណាអាក្រាន់ក្រាន់យកមកដាក់នៅណាដាក់ឡានអាក្មួយចង្រៃចឹងតែមកវាមកសុំទៅផ្ទះវាសុំអញចេញពីផ្ទះវាដាក់រហូតទៅផ្ទះបណ្ដោយអីដែរអាយអត់ដឹងសោះទេអូខ្ញុំតែខ្ញុំមិនដឹងអាយបងមិនដឹងមិនអត់អាយចុះហត់ហត់បងមើលហត់មាត់ហ្នឹងថ្ងៃហ្នឹងប្លែកច្រើនណាស់ហើយអញជីឡានរហូតធំមកពុកអាចមិនឃើញឡានទៅអញ្ចឹងអស់មកអាយជីឥឡូវជាស្ដែងគឺក្មួយបងឯងឥឡូវអាក្រាន់ហាអាក្រាន់មិនកាយធ្វើចរិតអញ្ចឹងហាអញ្ចឹងទៅអញដេញហែងអត់ចង់ទៅទេឯងឥឡូវណាហែងដាក់ដីគូឡានគេហេះឯងតម្លាក់ហោមកពូឯងពូអ្នកធ្វើបន្ទោទៀតឯងធ្វើអញ្ចឹងងាប់អញហើយហាអាឡាអីអញសុំទោសគេជំនួសអាម៉ាអញសុំទោសទៅអត់មានទេ
ដាក់ពាក្យប្រដឹងទេគេបញ្ចប់ត្រឹមហ្នឹងហើយដាក់ពាក្យប្រដឹងហ្នឹងបានហើយប្រដឹងវាប្រដឹងវានិយាយចុះអត់រួចខ្លួនទេអាក្រាន់ថាចុះអត់រួចខ្លួនទេខ្ញុំសុំឲ្យពួកឯងជួយរឿងនេះចាប់អាក្រាន់មកសួននំតាដើមហេតុអូយដឹងតែចាប់វានៅណាទេបាត់ហើយចាប់វាណាអានោះអានោះសិនកូនជិះទៅគ្រូថ្នាក់កូនខ្ញុំជីវិតកូនខ្ញុំមកទៅសំកម្មអីអូនទៅផុតផុតទៅអត់មានផុតទេយើងចាប់គេយើងត្រូវដាក់ពាក្យប្រដឹងសិនអើប្រដឹងមកបើមិនដាក់ពាក្យប្រដឹងទេគេប្រដឹងយើងវិញអីនិយាយខុសតែគោលតាមវិញអញ្ចឹងមកនេះនិយាយទៅនេះដែលគោលនេះនៅក្រុមឡានគេមានផុសតាំងទៅវិញណានិយាយថាអាក្រាន់វាទៅនឹងវាអត់អាចថាគេចបបិននឹងរួចមុខបាទច្បាស់បានទេឥឡូវបើវាទៅហើយទៅសំកាត់វាឥឡូវអត់ទេអត់ទេជឿទៀតខ្ញុំជឿថាអាក្រាន់អាអូននឹងវាមិនក្រក់ដល់ថ្នាក់យមហ្នឹងហើយគោលដាក់ឡានយមមានអ្នកជឿមានឥឡូវចេះអេលោកបើមើលឃើញឥឡូវឆៃកាមេរ៉ាឃើញអ្នកជឿអត់បើឃើញខ្ញុំប្រឹងឥឡូវណាអត់អីទេអានេះទាំងអស់គ្នាស្ងាត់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 រឿងនេះខ្ញុំនឹងកសាងសំឡងរឿងដើម្បីឲ្យគេទៅហៅអាក្រាន់នឹងមកវិញសើបសួរបាទហើយស្អីម្ដងគេទៅលោតដល់ហើយមិនបាច់កសាងទេយើងឃើញអស់ហើយទៅកសាងអាមិនទៀតយកតែសំខាន់សំខាន់ហើយនឹងដាច់គោលយកទៅឲ្យចៃសល់ទៅឥឡូវនេះកុំបកកាយគ្នាខ្លាំងខ្លាំងអីទុកឲ្យខ្ញុំដោះស្រាយចាឥឡូវបងណៃដាក់ពាក្យបណ្ដឹងទៅដើម្បីក៏ហៅអាក្រាន់នឹងគឺត្រឡប់មកវិញដើម្បីធ្វើការសាកសួរបាទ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 ចាហៅប៉ូលីសមកស្ទូចឡានហេតាស្ទូចឡានទូឡានទៅឲ្យគេមើលកាមេរ៉ានេះអើយខ្ញុំមកនៅនឹងមិនស្ទូចទៅអីទៀតអើយហីតើតើស្អត់ស្ទូចវាខុសខុសខុសអត់ស្អីគេគេហៅតម្រងវាណាតើកូននំនំតាមក្នុងអត់ការទេទៅសំរឹងទៅក្នុងបងខ្ញុំមិនអត់ទេរឿងចាប់តែខ្ញុំចាប់ដល់ដល់ហើយបើសិនបងកាន់គាត់ខំមែនឥឡូវចេះទៅឥឡូវចេះទៅបញ្ចប់រឿងខ្ញុំជូន20រៀលទៅចោះមកមកអត់ទេអរគុណណាស់លោកបងឥឡូវបងសុនឯងចេះអញប្តឹងកាន់យកអីអូនវាមានអីវាឲ្យឯងអាក្រាន់មាននៅមួយញោមឯងប្តឹងទៅយកអីហើយតែអីយើងអ្នកសាស្អំយកកុំខ្ញុំមានតែភ័យស្អីប៉ុន្តែខ្ញុំចាំងហើយណាស់វាជាប់សាច់ឈាមអាណិតក្មួយហ្នឹងណាបងអត់ប្រដឹងប្រដឹងយកអីវាមានអីវាទេអត់ទេគ្រាន់មកសាក់សួរឲ្យដឹងមូលហេតុហ្នឹងបងខ្ញុំចង់ចោលខ្ញុំឲ្យ10000ទៅអត់ទេអូនបងបងបងចាំទៅស្កាន់ហើយខ្ញុំត្រូវឡើងទៅអូស្ត្រាលីស្អែកហ្នឹងទៀតនេះមកដៃនេះអញទៅធ្វើមិនឈ្នះឯងក្តៅណាស់អញណាជប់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 ឡានហ្នឹងថតទៀតឥឡូវកាមេរ៉ាគេហ្នឹងដាក់ទនីយពីចង្អាយបានហើយសុំឲ្យរលីសុំឲ្យរលត់អញថតអីគ្មានកាលញ៉ាញ់ប្រដឹងឲ្យងាប់កំភ្លុកកំភ្លើមកអញនោះវាប្រកបកាមេរ៉ាហ្នឹងឡើយណាចុះឡានយើងអត់មានទេណោះកាមេរ៉ាយើងមានកាមេរ៉ាណាកាមយើងមានអីកេះពួកអាចរៃពួកអាថោកទៀតសុំបីតែកាមេរ៉ាក៏ដាក់ទុកក្នុងឡានដែរឲ្យខ្លាំងឲ្យថតសម្លេងអីឲ្យបានទៅអាចរៃអាថោកទៀតអាប្រេងផ្សៃអាអានដរធានវាថតទៅរូបទេវាថតសម្លេងបានទេឲ្យជេមកស្លាញ់អាឈួតអាឈួតអាឡុកអាឡានអាឡានសំរឿងអានសំរឿងអាមេនំរឿងអាមេនំភ្លើងអាអាគ្មានអ្នករົບរកអាគេទុកចោលក្រៅផ្ទះអាគូក្បាលដែកអាកងជួរអាជាឯងឆ្អែកឯងខ្លាំងឯងថត់សម្លេងឯងអាគេដេបានទៅអាលៀងម្ដង15000